ចាលោកអ្នកនាងកញ្ញាជាទីមេត្រីអគ្គនាយកដ្ឋានកុយនៅរដ្ឋកោកម្ពុជាចេញសេចក្តីណែនាំដល់អង្គភាពកុយនៅរដ្ឋកោពាក់ព័ន្ធចាត់ចែងអនុវត្តឲ្យមានប្រសិទ្ធភាពការប្រព្រឹត្តកម្មចំពោះទំនិញឆាប់ខូចលំអិតព័ត៌មានដោយលោកនៅស៊ីវត្ថាអគ្គនាយកដ្ឋានកុយនៅរដ្ឋកោកម្ពុជាចេញសេចក្តីណែនាំលេខ3130/24អគរចុះថ្ងៃទី22ខែកក្កដាឆ្នាំ2024ស្ដីពីប្រព្រឹត្តកម្មចំពោះទំនិញឆាប់ខូចដល់អគ្គនាយករងប្រធានលេខាធិការដ្ឋានប្រធាននាយកដ្ឋាននាយកសាលាជាតិកុយនិងប្រធានអង្គភាពកុយនិងរដ្ឋកោពាក់ព័ន្ធត្រូវចាត់ចែងអនុវត្តឲ្យមានប្រសិទ្ធភាពការចេញសេចក្តីណែនាំនេះអនុលោមតាមច្បាប់ស្ដីពីកុយបញ្ញត្តិមាត្រា 7.9 ស្ដីពីទំនិញឆាប់ខូចនៃកិច្ចព្រមព្រៀងស្ដីពីកិច្ចសម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកប្រកាសលេខ569សហវប្រកចុះថ្ងៃទី19ខែសីហាឆ្នាំ2010ស្ដីពីការត្រួតពិនិត្យទំនិញនាំចេញទំនិញនាំចូលនិងមធ្យោបាយដឹកជញ្ជូនប្រកាសលេខ111សហវប្រកចុះថ្ងៃទី15ខែកក្កដាឆ្នាំ2008ស្ដីពីការអនុវត្តឲ្យបំពេញទម្រង់ក្រៅការិយាល័យកុយនិងប្រកាសលេខ107សហវប្រកចុះថ្ងៃទី15ខែកុម្ភៈឆ្នាំ2008ស្ដីពីការរាយការណ៍ការធ្វើចរាចរណ៍ការធ្វើសន្និធិនិងការដឹកជញ្ជូនទំនិញនាំចេញរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបើតាមសេចក្តីណែនាំអគ្គនាយកដ្ឋានកុយនិងរដ្ឋកោកម្ពុជាបានក្រើនរំលឹកនិងណែនាំថាទំនិញឆាប់ខូចគឺជាទំនិញដែលឆាប់ខូចគុណភាពដោយសារចរិតលក្ខណៈធម្មជាតិនៃទំនិញឬដោយសារការរក្សាទុកទំនិញមិនអនុលោមតាមស្តង់ដារកំណត់និងទំនិញឆាប់ខូចរាប់បញ្ចូលទាំងបន្លែផ្លែឈើសាច់ស្រស់សត្វរស់ផលិតផលនិងទំនិញបង្កកទឹកដោះគោស្រស់និងផលិតផលពីទឹកដោះគោនិងអសតមួយចំនួនជាដើមដែលតម្រូវឲ្យរក្សាទុកក្នុងសន្និធិពិសេសប្រភពដដែលបន្ថែមថាតាមសំណើរបស់ម្ចាស់ទំនិញឬតំណាងម្ចាស់ទំនិញអង្គភាពកុយនិងរដ្ឋកោមានសមត្ថកិច្ចត្រូវផ្ដល់អធិភាពក្នុងការត្រួតពិនិត្យនិងបញ្ចេញទំនិញឆាប់ខូចឲ្យបានឆាប់តាមដែលអាចធ្វើទៅបានតាមនីតិវិធីដោយមិនរង់ចាំតាមលំដាប់លំដោយនិងអាចអនុញ្ញាតឲ្យត្រួតពិនិត្យទំនិញមុនពេលចុះបញ្ជីការប្រតិវេតកុយបំពេញទម្រង់ការកុយនៅក្រៅការិយាល័យកុយនិងបញ្ចេញទំនិញនៅក្រៅម៉ោងធ្វើការដោយរាល់ការចំណាយជាបន្ទុករបស់ម្ចាស់ទំនិញឬតំណាងម្ចាស់ទំនិញតាមបទបញ្ញត្តិជាធរមានជាងនេះទៅទៀតក្នុងករណីពុំមានទីកន្លែងរក្សាទុកទំនិញឆាប់ខូចក្នុងពេលរងចាំការត្រួតពិនិត្យឬការបញ្ចេញទំនិញពីកុយអង្គភាពកុយនិងរដ្ឋកោមានសមត្ថកិច្ចត្រូវអនុញ្ញាតឲ្យម្ចាស់ទំនិញឬតំណាងម្ចាស់ទំនិញប្រើប្រាស់មធ្យោបាយឬទីកន្លែងរក្សាទុកទំនិញឆាប់ខូចតាមការចាំបាច់ដើម្បីធានាបាននូវគុណភាពទំនិញបន្ថែមពីនេះនៅពេលដែលមានការពន្យាពេលយូរក្នុងការបញ្ចេញទំនិញឆាប់ខូចអង្គភាពកុយនិងរដ្ឋកោមានសមត្ថកិច្ចត្រូវបញ្ជាក់ពីមូលហេតុនៃការពន្យាពេលតាមសំណើជាលេខអក្សររបស់ម្ចាស់ទំនិញឬតំណាងរបស់ម្ចាស់ទំនិញ